ចា ខ្ញុំនៅភូមិមនោកើត ឃុំបែងពោះ ស្រុកសាមគ្គីមានជ័យ ខេត្តកំពង់ឆ្នាំង។ អញ្ចឹងពីមុនខ្ញុំមានអាការៈឡើងឈាម ស្ពឹក ហើយនឹងធ្លាប់ដួលម្ដង ពេទ្យចាក់តាមចាក់អីចឹងទៅ អន់ តែវានៅតែស្ពឹក ហើយចុកយូរយូរទៅ ដើរអត់រួចទេ ងើបឡើងតវាតតោងអីចឹងណា ចុកដែលលក់ទេ ចុកលមូលកពើ ងើបលើកមកចុកកញែងកញ៉ងដៃ លើកមកបត់អត់ចង់រួចទេណា គាត់ថាប្រែខ្លួនហ្នឹង ប្រែតមកទាំងអស់ លើកជើងលើកតជួយលើកចឹងទៅ។ ដល់ពេលប្រើហ្នឹងបាន2ថ្ងៃ3 ដូចថាមួយថ្ងៃប្រើដូចជាលេខមួយគ្រាប់ ផឹកមួយគ្រាប់ ងាយហ្នឹង ប្រើបាន2យប់ ដំបងរៀងអន់អន់ត្រង់អន់បាត់ចុក តែវានៅស្ពឹក ចុកលើកដៃលើអីបាន ហើយហូបអីបាន ដេកលក់ស្រួលចឹងណា។ ដល់ពេលប្រើអស់មួយកំប៉ុងវាបាត់ តែឥឡូវហ្នឹងវាផ្អាកលេប ចុះដល់ពេលផ្អាកលេបទៅ មានធ្វើទុកឡើងមកវិញអីអត់? អត់អីដែរ អត់មានធ្វើទុកអីទេ ផឹកអាថ្នាំហ្នឹងអស់មកដល់ពេលនេះមួយកំប៉ុង។ បាទ អញ្ចឹងនៅមីងគិតថាចង់ជាវញ៉ាំបន្ថែមទៀត ដើម្បីឲ្យអាក្រាក់នៅមីងល្អប្រសើរជាងនឹងបន្ថែមទៀត ចង់ទិញដែរ ចង់ទិញដែរ។ OK អញ្ចឹងអឺនាមីងមានពាក្យពេចន៍អីចង់ផ្ដាំផ្ញើទៅកាន់បងប្អូនយើងដែលគាត់កំពុងតែជួបបញ្ហាដូចនាមីង? ចង់ផ្ដាំផ្ញើថាឲ្យចាស់ចាស់ដូចខ្ញុំ ឈឺជង្គង់ ឈឺសន្លាក់អីហ្នឹង ស្ពឹកដៃស្ពឹកជើង រោគកាពះដេកលក់អីហ្នឹង បើប្រើយ៉ុងលៀងហ្នឹងទៅវារៀងធូរ បាទ តែគាត់យើងខ្ញុំអត់បានប្រើច្រើន ដូចថាអត់បានប្រើច្រើនកំប៉ុង បាទ ប្រើតាមកំប៉ុង អញ្ចឹងខ្ញុំធូរ ខ្ញុំចាត់ទុកថាខ្ញុំប្រើត្រូវ បាទ ត្រូវ ចា បាទ អញ្ចឹងឲ្យចាស់ចាស់ដែលគាត់ឈឺ អញ្ចឹងគាត់ប្រសាហ្នឹងទៅ វាអន់វាបាត់អន់បាត់ឲ្យខ្ញុំ អញ្ចឹងតែគាត់ខ្ញុំវាមិនបាត់ដាច់ ដោយសារខ្ញុំប្រើបានតែមួយ។